ទៅភ្នំខ្មោចដែរបងក្រៅពីភ្នំ បើ រាប់ឡើងពីមុនមក ឡើងរឿងក្នុងខ្មោចហ្នឹងបងក៏គ្រាន់ថាយើងឡើងជាដូច ការនោះ យើងឡើងជាតាមផ្លូវធម្មតារឿងដូចថាតាមឆ្លងភ្នំមួយទៅភ្នំមួយអញ្ចឹងណាបងក្លាប់ បាទ បាទតចំណុចដែលខ្ញុំថាចង់ឲ្យបងទៅអឺសិក្សាកន្លែងហ្នឹងដើម្បីថាតំណងវាដូចថាវាតិច តិចហ្មង បាទ មានសម្រិតមានអីហ្នឹង បាទដឹងមិន តិចឡើងឡើង តិចព្រោះ កន្លែងផ្សេងអត់តិចទេ អត់ ចូលដូចដល់ឧទាហរណ៍ថាយើងឥឡូវនេះ កន្លែងនោះមាន ខែក្តៅអញ្ចឹងទៅដល់ទៅនៅតិច នៅតិចអញ្ចឹងមកឲ្យឡើងដល់កន្លែងហ្នឹង តែបើថាខ្ញុំឡើងទៅលើមុននោះមានទឹកជ្រាបរហូត ខែប្រាំងក៏ដូចខែផ្សា អូ បាទ ដីសង្ស័យអញ្ចេះបងវាមានជាតិបរតជាតិអីសម្ ជាសម្រិតអីនោះ អីសម្ អ រិតអីហ្នឹងហ៎ នៅឲ្យបើលឹកឈើយើងមើលទៅឃើញភ្លឺបាទ អញ្ចឹង យប់ឡើង យប់ឡើងភ្លឺបង ផ្លឹកអលួយអលួយ ចែងចាំងដូចជាតិនេះមិន បរតមក បាទ បរត អញ្ចឹងវាអាចវាបរតខ្លាំងបានវាតិចអញ្ចឹងណាបង ឡើងទៅងាលហ៎ គាត់ដេកខាងនោះផ្លូវខ្ញុំដេកខាងនេះ នោះ នេះ ដេកលើផ្លូវ គាត់កំពុងអានេះ គឺរុនរឹងអញ្ចឹងហ่ะមិនទេបាយផ្អើលមកមកយប់នោះគ្មានបានដេកទេក្នុងទៅកៅទៅកៅនោះដឹង ជាងការស្រ័យនឹងយើងធ្លាក់យប់ឡើងផ្លូវ ចឹងនៅលើភ្នំខ្មោចហ្នឹងបង បាទ បាទនោះ ឆ្លងក្លាប់តិចចិត្តទៅ ក្លាប់ខ្នងទៅនោះ គេហៅខ្នងមច្ចរាជ បាទ មកមច្ចរាជនោះក្នុងខ្នងមច្ចរាជ ខ្នងមកជ្រាក យើងមិន ដើរអញ្ចឹងដែរមិនវែងទេបង ចំណាំវិញដែរ ជាងកាលយើងវែងទៅជាងកាលដែលថាយើងថាភាកតែយើងដើររោហើយសំខាន់ចំណុចណាដែលយើងវែងគឺយើងនៅកន្លែងហ្នឹងអញ្ចឹង បាទ បាទតអត់ដែលបានវែងទេ ដូចខ្ញុំមិនបង ហើយបើដើមចេកវិញ កាច់បាក់ដូចអស់ងាប់ចឹង ដើមជែកទេបង បាទ មិនចឹងវាស្រួយពេក មកកាច់ផោផោហ្មង កាច់អត់បាច់កាប់ទេហ្នឹងបង អត់បាច់ចាំកាច់អឹកបាក់នេះកាច់អញ្ចឹងដូចឈើនេះផោផោហ្មងស្រួយស្រែខ្ញុំឆ្ងល់ វាតិចពេកទេបង ហ្នឹងអាម៉េចនេះឡើងទៅនោះ តខុសតែខ្នងនឹងមួយ ខ្នងគេហៅខ្នងតិចណាបង បាទខ្នងតិចចិត្ត តិចចិត្តមែនហើយទៅ បាទ តិច អានេះវាដូចចំឈ្មោះគេដាក់ហ្នឹងមែនណាបង បាទ ឡើងតិចញើសបន្តិចទៅមើលអង្គុយនោះបន្តិចទៅកន្លះម៉ោង ដល់មួយថ្ងៃទៅដល់កន្លែងយើងនៅកន្លែងទៅដល់ខ្នងជាក់ចិត្តហ្នឹងអង្គុយទៅមានថ្មមួយដែលធំមួយដែលអង្គុយសម្រាប់ឲ្យ អង្គុយមកលើនោះ ហើយមើល ណាណៃ មើលធម្មជាតិមកយើងហ្នឹងមកឃើញទាំងអស់តើមើលទៅខាងយើងអូសោមអត់ឃើញ ហើយលបាយខ្សាច់ដីហ្នឹង បាទ ខ្សាច់ស សាច់សទេ បាទមានដើមស្មាច់កូនស្មាច់កូនអី សាច់អាគ្រោះយើង ធំឯង ដូចថាគ្រោះដូចគ្រោះនៅកវាញយើងណា បាទ នោះអញ្ចឹង បាទមានតែគ្រោះអញ្ចឹង បាទបាទ ផុតពីនឹងទៅអត់ ជី សូវមានទេ ទៅដីម៉ត់ខៃមក បាទ ម៉ត់ឲ្យបឺត មានតែភ្នំនឹងមួយមកគាត់តែផុតដល់កន្លែងចុះមួយទៀតអាកន្លែងចុះមួយទៀតនោះអាកន្លែង នឹងខ្នងខា អាក្នុងខានោះលែងមានខ្សាច់ហ៎ដីថោកដីអល់ធម្មតាបើថាកន្លែងនោះខ្សាច់បណ្ដោយ អូចម្លែកទេបង ណាចម្លែក បូ តែ កសាច់ហើយតិចជាងគេមកមកខ្នងក្នុងខ្មោចមានកន្លែងហ្នឹងគឺតិចជាងគេមកខួបប្រាំងខួបភាសា ហើយដឹងអាម៉េចខែហ្នឹងខានភ្លៀងយូរប៉ុន្តែបើថាកន្លែងនោះឡើងទៅដឹងថាទឹកជ្រាបហូរទៅចលងខាងនោះទៅចុះវិញ អូយើងទៅប្រហែលម៉ោងប្រហែលថ្ងៃដល់ដែរបងកន្លែងហ្នឹង យេបើផ្លូវគេនេះជិះម៉ូតូបាក់កន្លែងភ្លើងឆេះនោះ ដូចឥឡូវខានខ្ញុំខានទៅយូរអញ្ចឹងទៅប្រហែលជាយើងវាពិបាកអត់ស្គាល់ផ្លូវចាស់អីអញ្ចឹងទៅណាព្រោះគេបលុំអីកាត់អីអញ្ចឹងទៅ មានផ្លូវចាស់នោះ តើគ្រាន់តែផ្លូវចាស់ឡើងបើយើងដើរប្រហែលជាម៉ោង3ល្ងាចអីដល់ អត់ទេអត់ដល់ទេ ទៅ ហើយអាហ្នឹងបើដើរដូចយើងថាបើថាដើរដូចយើងហ្មង យើងជិះម៉ូតូទៅបើផ្លូវគេទៅដល់នោះ ឡើងម៉ូតូទៅដល់ហ្នឹងតើគ្រាន់តែម៉ូតូយើងដាក់អាម្ញងធំហ្នឹងទៅ កន្លែងស្ទឹង ទៅដល់ឡាក្រុមភ្លើងឆេះមកបន្តិចមក មើលមុនយើងដើរពីផ្ទះទៅអាដើរពីកន្លែងក្រុមហ៊ុនទៅនេះទៅរំតា អឺវាដូចយើង ផុត ដើរ ក្រុមហ៊ុ មានអីទៅ នអស់កម្លាំង បង បាត់ ដើរគាត់មិនដើរសុខ រហូត ដូចយើង ដេកមួយបាត់ បាទ បងដើរជាងកាគាត់ប្រើពេលវេលាយូរយើងបើដើរសម្ដៅទៅហើយ បាទបាទ អញ្ចឹង ព្រោះធម្មតាទៅជារៀបរាប់តាមផ្លូវអញ្ចឹងណាបង បាទបាទ អញ្ចឹងវាស្ថិតតែរឿងចម្លែកភ្នំខ្មោចយើងនេះគឺវាអាកំបាំងវាច្រើនហើយកន្លែងខ្លះដូចបងនិយាយហ្នឹងតិចខួបប្រាំងខួបភាសាយើងមិនដឹងថាវាមានជាតិអីបានវាតិចអញ្ចឹងណាបងបាទខ្ញុំឮយូរហើយតែខ្នងតិចខ្នងតិចហ្នឹងគឺថាដូចបងនិយាយអញ្ចឹងហើយគេថាពិបាករកអស់រកអីកាត់ភ្លើងដាំបាយអាតំណឹង បាទ គេថាដុតតាដើមអីគេដែលកាប់មករស់រស់ដុតក៏ឆេះដែរ ដើមត្អឹម ដើមកអឹមហ្នឹង អឹមអីចឹងទៅ មានតែដើមក្អឹមទេដែលស៊ូបាន បាទ ដើមក្អឹមយើងដុតតែរស់រស់ហើយពុះវាជា4 4នេះ ឆេះយកបង បាទបើថាយើងដុតវាទាំងមូលអត់ឆេះទេ បាទ អត់មានងើកទេអាហ្នឹង ដល់អញ្ចឹងយើង ដូចជាតិជ័រ កាប់វាហើយ មករល់ឆ្នាំ កាប់ហើយពុះវា ជាតិប្រេង អូ ពុះវាហើយកុំឲ្យពុះបំបែក បាទ ពុះហើយគ្រាន់តែឲ្យវាមានមុខណា បាទ ដូចថាយើងកាត់វាហើយអញ្ចឹងណាដូចថាប្រហែល1ម៉ែត្រ2ម៉ែត្រអញ្ចឹងយើងពុះអាមុខវាហ្នឹងឲ្យបាន4ចំណិត ហើយ ទៅ ផ្លែវាពុល ទេ បាទហើយយើងដុត បាទ ផ្លែក្អឹមហ្នឹង ហើយបើក្រៅវាអាហ្នឹងអត់ឆេះបានទួលព្រឹកទេ បាទមានតែដើមហ្នឹងទេដែលអាចដុតបាន បាទ តំបន់ហ្នឹង បាទមានតែដើមត្អឹមហ្នឹងមួយ បាទបាទ បាទ អញ្ចឹងពុកម៉ែបងប្អូនណាដែលទៅដល់ហ្នឹងអីឬក៏តំបន់ណាដែលនឹងដើមវាមិនទេដើមក្អឹមណា ដើមវាផ្លែដូចតែភ្ញៀវអញ្ចឹង តែអត់មានសាច់ទេ ខ្លឹមវាមានទេណាខ្លឹមដើមធំខ្លឹមវាពណ៌ក្រហមប្លែតប្លែតហ្នឹង អញ្ចឹង ខ្លឹមវាទូចទូច បាទ ហ្នឹងខែហ្នឹងពេញប៉ពិននេះអឺ បកពិនអ្នក បាទ ហៅភ្ញៀវ អាផ្លែបកដៃក្រហមក្រហម ផ្លែប៉ិនប៉ិនមី ចុះអាហ្នឹងដាក់ទៅមកទោសហូបផ្លាច់ថ្ងៃត្រង់អត់មួយអានេះ អស់កម្លាំងនោះដើរ ដើរទុនជើងវាជូរ ជូរទុនជើងបង ជូរបងគាត់ណាបើថាយើងស្លត្រីយើងដាក់ទៅដូចនេះស្លសបកវាណា បាទ ដិតគ្នាជាមួយវាស្លត្រីបានត្រី អាត្រីស្រស់ស្រស់យើង បាទ ពេញឆ្ងាញ់ឆ្ងល់ដល់ដើមចេកក្នុងទេខ្ញុំកាច់ដូចអស់យើងកាច់ស្រួយខ្ញុំផផមក អស់ថ្មមួយបាទ ស្រឡាញ់ដើមចេកក្នុងនេះ ចុះដែរទៅចូលដល់លាងដឹកចូលអីដែរបងទៅដល់ អត់ដើមមានដែរដឹងទេខ្ញុំអាងអីនោះ វាល្អងហ្នឹងខ្ញុំវាអត់ដឹងថានេះដែរតើគ្រាន់ថាចំណុចដែលខ្ញុំដើរទៅវាដើរច្រើនកន្លែងដែរតើអត់ដែរបានប៉ះចូលល្អងហ្នឹងព្រោះទោះបីតែប្រគោមដល់កមុបហ្នឹងមកខ្ញុំឡើងឈើពីនេះទៅក៏ដែរប៉ះល្អង ខ្លាចថាសត្វ តើដឹងនៅខាងនេះឬមួយនៅខាងនេះ បាទបាទ វាអញ្ចឹងអត់ដែរបាន ឬគេថាលាង តើបើថាល្អងឬដែលថាគាត់ធ្លាប់ដើរប៉ះពីមុនគាត់នៅខាងនេះ បាទបាទ បាទយើងចេញពីដុះកំមុំមក បាទបាទ បាទធ្លាប់ដែលថាលោកទៅតដងទៅអីនៅក្នុងគាត់ធ្លាប់រកក្លឹមរកអីពីដើមអញ្ចឹងណា បាទបាទ គាត់ធ្លាប់ដើរប៉ះតោះឥឡូវគាត់អឺចាស់ទៅឬមួយគាត់ ខូចអីចឹងទៅតើគ្រាន់ថាកាលដែលខ្ញុំមកហ្នឹងឬគាត់ថាដើរជួបល្អងនៅខាងហ្នឹងដែរ បាទ តើបើខាងនោះអត់ទេ ជ្រិកខ្នង ខ្នងតកៅហ្នឹង ខ្នងតកៅខ្នងនេះនោះខ្នងអឺទូរស័ព្ទមក Hello ខ្នងសេវា ខ្នងសេវាកាលនោះធ្វើទុកដល់កាលនោះ ហើយ យកទៅដែរ បានទេ អើល្អហ្មង អូចឹងបងនៅជាមួយដែរចឹង នោះហើយ មិនវិញបងមិន បុតនោះមុនដំបូងគាត់ដេកខាងនោះផ្លូវខ្ញុំដេកខាងនេះ នោះ នេះ ដេកលើផ្លូវ គាត់កំពុងអានេះគឺរុនរឹងអញ្ចឹងហ่ะមិនទេបាយផ្អើលមកមកយប់នោះគ្មានបានដេកទេខ្នងតកៅតកៅនោះដឹង ជាងការស្រែកនឹងយើងធ្លាក់យប់ឡើងផ្លូវ ចឹងនៅលើភ្នំខ្មោចហ្នឹងបង បាទ បាទនោះ ឆ្លងឆ្លងកលាប់ជាចិត្តទៅ ក្លាប់ខ្នងទៅនោះ គេហៅខ្នងមច្ចរាជ បាទ មកមច្ចរាជនោះខ្នងមច្ចរាជ ខ្នងមកចរាជអញ្ចឹងពេលក្រុមបងឡើងទៅកន្លែងហ្នឹងយប់ឡើងមានគេមិនរួនរឹង មានតចំបកគលអញ្ចឹងណាបង អញ្ចឹង ព្រោះដូចថា បើខ្ញុំនៅខាង ដឹងតែមាន ខាងនេះ ឲ្យតែមកអញ្ចឹងទៅដឹងតែមាន បាទ មានតែថាស្រែករឹងស្រែកអីអញ្ចឹងតើអត់ដែលតែថាធ្វើអីឲ្យធំមកអីទេ អីកន្លែងនោះកន្លែងនោះមួយមានកន្លែងថ្លុកទឹកមួយ បាទ ទឹកច្រាមសាប់អីដេកស៊ីនោះ បាទបាទ ហើយធ្លុកអីទៅពាំង អើមកក្រមបន្តិចមកណា បងអាហ្នឹងបើសារអីបានគេមិនរួនមកអីហ្នឹងយើងដេកចំកន្លែងគេ នឹងដូចថាយើងមកទៅយើងវាអត់សុំផ្លូវគេអត់អីអញ្ចឹងឬមួយថាយើងកាត់ផ្លូវគេអីអញ្ចឹងណា សួរតា ពីទិសផ្លូវគេអីដើរអញ្ចឹងទៅយើងចងរឹងកាត់តឹងកាត់អីផ្លូវគេត្រូវដើរយប់លុបអី នេះ ចឹង ដែរនោះហើយ បាទបាទ បើជប់គ្នា20នាក់10នាក់កាលនោះឡើងទៅ អញ្ចឹងលេងរួនមិនរួនរឹងហ្មងបង ណារុនប្រ ច្រើនតែសឹងតែគ្រប់គ្នាដែរហ្នឹងកន្លែងក្នុងតកៅមច្ចរាជ ខ្នងតកៅឬគេហៅខ្នងមច្ចរាជបងឈ្មោះមួយហ្នឹង វា ជា ជាប់មួយ ប់មួយមច្ចរាជជាប់គ្នា ជាប់មួយក្នុងតកៅអញ្ចឹងណា អញ្ចឹង បាទ អូតែឈ្មោះតកៅហ្នឹងគាត់ស្លាប់នៅហ្នឹង ដឹងមិន ដឹងមិនដាក់ ស្លាប់ ក្នុង ហើយបើ តកៅ ចង់ ក្នុងតកៅ មច្ចរាជ ស្លាប់ហ្នឹងក៏មិនមែនស្លាប់ដោយសាររឿងអីទេស្លាប់នៅរឿងថាយើងដើររកក្នុងវិសម័យរកក្លឹមរកអីអញ្ចឹងណា ដឹង បាទបាទ អញ្ចឹងដាក់ទៅគាត់ដូចជាតំណាក់នៅនឹងអញ្ចឹងទៅ តំណាក់តកៅអញ្ចឹងទៅវាដាក់ខ្នងតកៅអញ្ចឹង ខ្នងតកៅអញ្ចឹងទៅហើយ តែតែដឹងសាកមើលតែបើចង់ដឹងសាកមើលនោះទៅខ្ញុំ អត់បានទេណាបង ចង់អត់ដែរ មិនថាអីទេបងកន្លែងណាទីណាក៏ដោយ ទៅមកកគ្នារុកទាំងអស់អាមាន ទោះបីតែយើងនៅនឹងក៏ដោយបង តំណាក់នោះអត់មានដាក់ដេកជាមួយខាងនោះ បាទ ឬខ្ទេចទាំងយប់បង រើឡើងហ៊ានដេកទាំងយប់មកបង បាទបត់នេះមកដេកនេះកន្លែងនេះ មិនថាកន្លែងណាកន្លែងទីណា ដល់ពេលអញ្ចឹងផ្អើលទាំងយប់នាំគ្នារើតំណាក់ចេញ រើមកដេកខាងនេះផ្លូវវិញអត់អី អូ បាទមនុស្សច្រើននោះ អញ្ចឹងដល់ពេលគាត់នៅអាកន្លែងដែលមុនដំបូង នៅយើងទៅ បើយើងទៅពេលហ្នឹងទៅខាងស្ដាំដៃ បាទបាទ បើយើងមកពេលហ្នឹងខាងឆ្វេងដៃ ចឹងដែលបងដែលឡើងទៅចំកន្លែងចឹងដែរ បាទខ្ញុំទៅនោះហើយ រួនពេលហ្នឹងឡើងទៅសម្រាប់ហ្នឹងរួនប្រហែលអ្នកដែរបងរឹង នេះបត់ហ្នឹងរុនគាត់ហ្នឹងហេណាទេទៀត បង មិនគ្នាឯងលោអីបងហ៎ អត់ទេ បាទឆ្លងទៅកោះមូនយើងឆ្លងផុត ខ្ញុំលឺគាត់ថាចង់ដែរខ្ញុំនៅដេកដែរខ្ញុំដឹងដែរនោះឆ្ងល់នោះហើយ ខ្ញុំដាក់ចឹងដាក់មងចឹង បាទ ហើយថ្មធំធំតាមស្ទឹងចឹងតើគេហៅកោះមូនកោះមូនយើងចិត្តក្បាលស្ទឹងស្វាយយើងចិត្តដល់យើងវាល3វាល4ហ្នឹងណាបងវាលប្រចាំងកុននោះ ហូវា ហើយ ចឹង បាទហួរតែវាចាំងកុនទៅដល់បងដាក់មូនលើថ្មណាព្រលឹមឡើងត្រូវជាប់ណា ដាក់លើថ្មទៅ ដាក់លើថ្ម ដាក់លើថ្មដល់ពេលអញ្ចឹងមានដឹកឯងបងភ្លៀងជីកលើនោះទេណា អូ តើយើងដូចតារីអាមងនឹងចោលហ្នឹងណា បាទបាទ ស្រាប់តែបងអើយយើងមិនថាស្មានថាថ្មម្លងហើយទឹកវិលិចដល់ទេណាថ្មឡើងកពួនណានេះដាក់ទៅព្រលឹមឡើងទឹកឯងមកពេញតំណហ្នឹងដល់ពេញតំណទៅមើលមុខលិចអស់លី បាទ តែព្រលឹមឡើងវាទឹកស្រកភ្លាមទៅមើលសុទ្ធតែត្រីអាលើថ្មហ្នឹងយើងដាក់រីនេះទេ បាទ តើវាភ្លៀងលើនៅយើងមានដឹងណា បាទបាទ សិតតែវាមិនតំណងគួរឲ្យលិចថ្មហ្នឹងបងប្រហែលជាអាស័យ4ម៉ែត្រ5ម៉ែត្រណាហើយនៅឃើញថ្មចុះ បាទ យើងវាស់ទៅស្មើមួយថ្មហើយនៅស្ងួតរើអញ្ចឹង ផុតពីនឹងទៀតទៅ ហើយខ្ញុំកាលនោះខ្ញុំទៅដេករសោមទេដេកសោមយកផ្លែផ្ដៅហ្នឹង គេហៅ តែមកដល់ខ្ញុំឆ្ងល់ហ្នឹងហ៎ គេហៅអូកញ្ចក់មែនទឹកម៉ែទឹកក៏ទឹកពុកវឹកមកនោះមើលបាត់ដីនោះអូកញ្ចក់ អាហ្នឹងគេហៅអូកញ្ចក់បង បាទ អូ នោះអូកញ្ចក់នោះ ចឹងបង ផុតពីចកាបោះក្រោយចកាបោះមកកូនច្រឡងទេអូនោះយើងដាក់ប្រហែលជា3ម៉ែត្រ4ម៉ែត្រតែច្រឡងហ្នឹងខ្លាមែនហើយហ្មងទឹកទៅមាននេះគ្មានណាប្រៀបដូចទឹកនោះនេះមើលទៅឃើញនោះបាត់ដីនោះ បាទបាទអាហ្នឹងនៅលើភ្នំខ្មោចដែរនោះ បាទ បាទអញ្ចឹង បន្លាយទឹក អឺ មួយនោះ នៅតែគេប្រកាន់អញ្ចឹងណាបងនៅលើភ្នំខ្មោចយើងទៅមាត់ផ្ដេសផ្ដាស់អត់បានទេបង មានបានតែ ហ៊ានមាត់ តើហ៊ានមាត់ផ្ដេសផ្ដាស់ ទោះបី ផ្ដាស់អត់បាន ទោះបីតែយើងមិនថានៅទីណាកន្លែងណាទេតែយើងនៅនឹងក៏អញ្ចឹងដែរ ទៅហ្នឹងអញ្ចឹងដែរភ្នំនេះក្រោយនេះក៏អញ្ចឹងដែរ បាទ តែមាត់ផ្ដេសផ្ដាស់បាន គាត់នៅគាត់សំខាន់គឺគាត់នៅកាន់ទឹកដីនៅកន្លែងហ្នឹងគាត់ឈរជើងអញ្ចឹងទៅទោះបីតែ បាទ យើង និយាយទៅ នេះកាលនោះមកយប់នោះអាកងគួយវាយំទៀតនោះមកយប់ សំខាន់នៅលើមាត់យើងហ្នឹងហើយតាយើងសុកសុកហើយ ពួកនោះវានេះពេកវាអេឆ្អានិយាយនេះពេកចឹងហ្នឹង គេថាកងគួយហ្នឹងនៅតាណាខ្លានៅហ្នឹង នោះយំមក ភាគច្រើនគឺអញ្ចឹងហ្នឹង ភ័យនោះហើយខ្ញុំក៏ភ័យដែរទៅព្រៃភ្នំធម្មតាឯណាស្ងាត់អិចឆឹកងណាមួយភ័យតម្រៃខ្លាចមកកិនជន់ផងអីផងដេកនោះម៉ាច់បានណា អញ្ចឹងអត់បានទេបងលើភ្នំខ្មោចតែមាត់ផ្ដេសផ្ដាស់លេងឡើងយប់ឡើងមិនរុនរឹងយ៉ាងបណ្ដោយ ណារុនរឹងគាត់នោះ រុនមកអត់ឲ្យដេកបណ្ដោយណាបង ណាក៏រត់ដេកលក់អីទៅអញអស់កម្លាំងហ៎លក់អញ្ចឹងងើបរុនរឹងហើយងើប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  រុនឲ្យស្រែកឲ្យងើបទៀត បាទ បងស្គាល់បុតទេគ្រាន់តែជីខ្ញុំមួយម៉ាត់នៅក្នុងវិញហើយចង់នេះបាត់វាប្រហែលជា3 4ម៉ោងដល់ម៉ោង6 គាត់តែជេរមួយម៉ាត់ ល្ងាច គាត់តែជេរសោះ វាមាត់វាដាច់ពេក បាទ តែដល់អញ្ចឹងដើររកឈើអស់គ្នាហ៎ដល់ពេលដើរទៅវាដូចអាម៉េចវាខឹងវារមបានអីបានអញ្ចឹងតែនេះវិញតតែឯងដើររកមួយអាង៉ែត3នាក់4នាក់បងប្អូននេះរកវាតដល់ពេលល្ងាចប្រហែលជាលុបយកងឹតទៅតម៉ោង4ម៉ោងអីវាធំងឹតបាត់ហើយហ្នឹងបើថាព្រៃជ្រង ព្រៃជ្រុង ហើយម៉ោង6វាស្មើម៉ោង8យើងហ្នឹង បាទបាទ ម៉ោង8យប់ម៉ោង1ល្ងាច 6នៅក្នុងព្រៃវាល្ងឹតខ្លាំងណាស់បង ដល់ចុងឡងមកបុចនោះហូរយុបាប់ដូចគេបំបិតមាត់វាអត់ឲ្យពួកខ្ញុំឆ្លើយហ្មង បាទបាទ វាដល់ស្រេកវាស្រេកឡងភ័យវាតែឯងដល់ចុងចេះទៅហ៎ ទីវើយព្រៃនោះដល់លឺលេងសត្វអីឆ្ងាត់ឆឹងង អញ្ចឹងវានិយាយថាបើថាបានឡើងទៅហើយរក្សា បាទ មាត់កតិចហ្នឹងហើយតែមាត់ផ្ដេសផ្ដាស់អត់បានទេ អញ្ចឹងមិនថាយើងទៅស្រុកព្រៃយើងទៅកន្លែងណាកន្លែងណាក៏ដោយតើបើខ្ញុំដើរនៅទីក្រុងខ្ញុំខ្លាចវិញបើដើរនៅព្រៃខ្ញុំអត់ខ្លាចវិញទេព្រោះនៅព្រៃជាម្ចាស់ទឹកដីគាត់នៅថែរក្សានៅកន្លែងណា ពេកនឹងបាយនឹងទឹកឯណាទេបង ណាមើលខ្លាចជាងតម្រៃខ្លាមិនអត់ទេ បាទបាទ តែបើយើងទៅភ្នំពេញទៅអីវែងទៅខ្លាចជាស្ទាវខ្លាចអីវាយទៅនេះ អត់ស្ទាវវាយទេមានពួក នៅនេះសិតតែសិតតែភ្នំ បាទសិតភ្នំទៅគ្រាន់ថាគាត់ដូចថាពវៀងកុំឲ្យតែយើងសំតាទឹកដីសំណុកសុខសប្បាយនេះនេះ បាទ គាត់មើលជួយថែសារយើងហ្នឹង បាទហ្នឹងហើយបងអរគុណច្រើនដែលបានចំណាយពេលរៀងយូរដែរហើយអញ្ចឹងក៏ដល់ពេលត្រឡប់ទៅវិញហើយអរគុណពុកម៉ែបងប្អូនដែលបានតាមដានក៏ដូចជាសម្ដាប់នៅការរៀបរាប់របស់បងប្រុសទាំងពីរនាក់ដែលគាត់រស់នៅជើងភ្នំតពរបាទហើយគាត់នៅសិតតែយូរយូរឆ្នាំហើយ20ចិត្តតែក្បែរទាំង30ដែរហើយ25 26ឆ្នាំ បាទ ហើយបើរឿងរ៉ាវគាត់ជួបច្រើនហ្នឹងហើយបើនិយាយមួយថ្ងៃរបស់ល្ងាចមិនអស់ផងអញ្ចឹងចាំមើលវីដេអូក្រោយ យើងចេះដើររនោះដើររនេះយើងទៅលក់ បាទបាទបាទអញ្ចឹងចេះជួបនេះជួបនោះអញ្ចឹងតាមភ្នំដែលនៅក្រោយខ្នងគាត់នេះឡើងដល់អស់ហើយអញ្ចឹងបើសិនជាមានពាក្យពេចន៍ឬក៏កាយវិការត្រង់ណាដែលលើសលួសមិនសមរម្យឯសូមបងប្អូនតាខន្តីជាស្រ័យនេះគ្រាន់តែការសម្រាកហើយក៏អង្គុយជែកគ្នាលេងរៀបរាប់ពីបទពិសោធន៍ឡើងភ្នំជួបនេះជួបនោះឲ្យបងប្អូនបានទស្សនា អត់ទឹកចឹងដឹងមានទឹកណាចិត្តដាច់ទឹកក្រមនឹងអត់ទឹកផឹកហើយ បាទបាទបាទ មែនតើ បាទបាទអញ្ចឹងអរគុណច្រើនបងណា បាទបាទ បាទបាទ អរគុណច្រើន មកទូល។